នាំផងបងប្អូនគឺតែតែគឺស្ដីបងប្អូនអ្នកគ្នាថ្ងៃនេះខ្ញុំមកចែករំលែកពីវិធីធ្វើលបោលាងចានរបស់ខ្ញុំទៅកាន់បងប្អូនអ្នកគ្នាហើយនេះបងប្អូនមកមើលនេះខ្ញុំសាក្រងវាអញ្ចឹងមកហើយខ្ញុំបិទដែកខាងខាងហើយខ្ញុំប្រើខ្លាំប្រើខ្លាំសម្រាប់ធ្វើកន្លែងនេះហើយខ្លាំនេះផងដែរយើងអត់មានលុយទិញអាស្អីគេគេហៅស្អីគេប្រហោកាកសំណល់យើងប្រើទុយោលេខ34ហើយយើងស្វានវាមកយើងប្រើសុងសុងឈ្មោលបងប្អូនប៉ុន្តែអានេះយើងត្រូវកាត់វាទៀតកាត់អាពយឡើងមកលើដើម្បីទឹកហូរចុះទៅក្រោមយើងដាក់សិនមកហឹមហើយកន្លែងនេះយើងបិទការ៉ូនេះឆ្នៃបងប្អូនការ៉ូការ៉ូចាស់សល់បបងស្អីហ្នឹងហ្នឹងហើយបងប្អូននៅលបោលាងចានខ្ញុំធ្វើរបៀបសាមញ្ញសាមញ្ញហើយបើខុសត្រូវខ្វះខាតចន្លោះកន្លែងណាអីបងប្អូនអាច comment ឬមួយក៏ chat មកណែនាំផងបងប្អូនគឺចានលបោលាងចានយើងចិត្តហើយបងប្អូនដល់ពាក់បិទការ៉ូហើយហើយអានេះយើងធ្វើប្រព័ន្ធទឹកជាបងប្អូនប្រឡាក់ដៃកូននេះយើងមាននៅ stand នៅក្រៅហើយយើងប្រើទុយោមកហើយយើងបើកបាទលាងហើយប្រព័ន្ធបង្ហូរទឹកគឺយើងប្រើទុយោខៀវចោះវេហើយនេះយើងបត់យើងអត់ប្រើកែងយើងប្រើប្រេងខ្មៅចាក់ដុតឲ្យក្តៅហើយយើងចាក់បត់វាបង្ហូរចេញ បា ទៅ បា ហ្នឹងហើយប្រព័ន្ធយើងចានយើងមានតែប៉ុណ្្នឹងទេបងប្អូនសាមញ្ញសាមញ្ញអត់សូវអស់លុយច្រើនទេហើយកម្លាំងច្រើន OK វីដេអូក្រោយបងប្អូន។